ឥឡូវហ្នឹងដល់ថ្ងៃអាទិត្យទៀតហើយ greenhouse clean អត់តាន់ហើយទេហើយខ្លះដែរ greenhouse ប៉ុន្តែវានៅលើករបស់របរខ្លះផ្សេងទៀតមកហើយភ្លៀងខ្លាំងហើយរួចហើយត្រជាក់ខ្លាំងទៀត40ធ្លាក់ដល់40ពេលយប់មកហើយដំណាំដូចម្រះព្រៅអីនឹងចាប់ផ្ដើមលលួយខ្លះហើយប៉ុន្តែឥឡូវហ្នឹងចាប់ផ្ដើមមករក clean ដាច់បន្តិចព្រោះអីយើងត្រូវយករៀបចំកន្លែងអស់នេះហើយមូយកពូកយកអីយកស្រោមពូកដោះស្រោមពូកចេញហើយយកទៅបោកហើយខ្នើយដាក់ចូលក្នុងថង់ដើម្បីយកទៅទុកក្នុងផ្ទះហើយយើងនឹងរៀបកន្លែងអស់នេះក្របដើម្បីក្របវាហើយមូការាលព្រំអីហ្នឹងយកចេញឲ្យអស់ដើម្បីទុកសម្រាប់ខែត្រជាក់ហ្នឹងហើយថ្ងៃនេះគឺធ្វើនឹងហើយថ្ងៃនេះបើកថ្ងៃបន្តិចប៉ុន្តែមិនដឹងជាថ្ងៃហ្នឹងបើកដល់ប៉ុណ្ណាទេណាប៉ុន្តែអាចថាឥឡូវហ្នឹងគ្រាន់បើអាចទទួលយកបានបន្តិចព្រោះយ៉ាងហើយណាវាអត់ភ្លៀងថ្ងៃនេះសារៈភ្លៀងបន្តិចមកហើយខ្ញុំបានមូយកខ្នើយយកអីនេះខ្លះអស់ហើយនេះពូកស្រោមត្រូវការយកចេញហើយយើងយកចេញអស់ហើយយើងបោកយើងដាក់បោកវារួចហើយយកបត់ទុកសម្រាប់ឆ្នាំក្រោយហើយពូកហ្នឹងយើងដាក់ក្នុងថង់ហើយយកដាក់ក្នុងផ្ទះហើយរបស់អស់នេះយើងនឹងរើដាក់វាទៅរៀបហើយដើម្បីមានសពុតភ្លៀងក្របវាអូខេចាំមើលទាំងអស់គ្នាសង្ឃឹមថាវាអត់ល្ងិត
Trong khơi đặt khơi với hay bạn dương đã to tiện rồi nó ngầm đã này chết sân bao xong khơi với sân ta là crop bia dạ đã xong khơi hơi bao xong khơi hơi đã khơi với chỗ không nắng đã khơi với chỗ không nắng ở hay bằng crop bia hay sân khâm tha phliêng mau về mình sai thì mình ấy nên ngay ok chân chăm đã cả bụng cả xong khơi bao sân hot cool xong còn là lớp cho lớp lang hot là lớp cả bụng hay cả khơi xong khơi nó phong đã báo lấy mà riệp tộc này mà đòn ឥឡូវនេះបោកបោកក្រាលក្រាលខ្នើយហើយឥឡូវយកមកដាក់ហើយឥឡូវយកមកដាក់ត្រៀបវានេះក្របវាចិត្តអស់ហើយ
ហើយដាក់កៅអីកាប់វានេះតុកបាយហើយអានេះចាំដល់វាស្ងួតតិចទៀតនឹងមូវាហើយដាក់វានៅខាងណាជាងខាងនោះមូដាក់ជាងខាងនោះអញ្ចឹងទៅយ៉ាងហើយណាពេលខែត្រជាក់ពេលភ្លៀងមកអញ្ចឹងទៅទោះបីជាវាសាច់ក៏វាមិនប្រឡាក់មិនដល់មកដល់នេះយើងដែរកៅអីយើងស្តុកយើងសូហ្វាយើងហ្នឹងហើយយើងដាក់ការពារវាទៅក្លាឡូតុកទូយើងនឹងវាបានយូរអង្វែងអាយុវាបានយូរអង្វែងបន្តិចអូខេហើយខាងនេះអានេះចាំយកសពុតភ្លៀងយកមកក្របវាមានថង់ដែរយកមកក្របវាដាក់វាអញ្ចឹងទៅអូខេអានេះចាំយកអីយកមកក្របវាដែរខឡូខែតិចទៅវាបែកកញ្ចក់ក៏មិនដឹងអត់ដឹងដែរចាំមើលសិនមើលបើបែកមានមិនមានណាទិញមួយទៀតបាទចាំមើលសិនប្រហែលយកទុកក្នុងការ៉ាសក៏មិនដឹងយកទុកក្នុងផ្ទះក៏មិនដឹងរងនឹងមិនតាន់ឃើញទេហ្នឹងហើយហើយអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំជួបគ្នាពេលក្រោយ